នឹងដែរខ្ញុំដល់អាដូយកមកលេងហើយកន្លែងនេះដែរគឺខាងគេបានបុកមកដល់ផ្ទះយើងហើយដល់ត្រែធំយើងហើយក៏ប៉ុន្តែអត់តន់ចាញ់កន្លែងហ្នឹងឯងអ្នកនរគ្នាចាំមើលខ្ញុំហោះទៅបុកមកគេតាមដាច់ដឹងដាច់មកក្រោយបាន CMM គេមួយហើយខ្ញុំក៏ដេញវាយគ្នាគេទៀតហ្នឹងហើយអ្នកនរគ្នាខ្ញុំដេញវាយយីនដេញវាយយីនអត់បានមកវាយ Fredrinn វាយ Fredrinn នេះខ្ញុំខំចាយ flick ទៀតខ្ញុំថាខ្ញុំវាយបាន kill ហើយតែចុងក្រោយសរុបសេចក្តីមកអត់ទាំងអស់ Feel I don't belong, tell my thoughts to move along. នេះកន្លែងនេះខ្ញុំតែងក៏ខ្ញុំវាយដែរអ្នកនរគ្នាអត់មែនទេតែងធៀបទៅដល់ទៅពីរដៃដាច់ពីរដៃដាច់ហើយ Fredrinn វិញខ្ញុំដេញវាយដែរតែដេញវាយអត់ទាន់ចុងក្រោយខ្ញុំក៏បានបោះបង់ចោលអ្នកនរគ្នាកន្លែងនេះខ្ញុំសេលទៅឃើញអំងគេអស់វាញខ្ញុំក៏ទៅបុកអំងគេដំបូងខ្ញុំថាដាច់ទេដល់ពេលវាយទៅមកដាច់ចង់ដាច់ពីរអ្នកនរគ្នាខាងអើដាច់ទៀតក៏ពេលខាងម្ដាយដាច់ទៅដល់ហើយមកវាយមានតមួយទៀតទៅមានតតែងអ្នកនរគ្នាតែមកដៃទៅវល់បន្ទាប់មកបានជាលើ Granger ណាស្កុយ ហើយវីដេអូខ្ញុំក៏មកដល់ទីបញ្ចប់ដែរហើយបើសិនជាអ្នកនរគ្នាចូលចិត្តនៅវីដេអូនេះក៏ភ្លេចចុច react បេះដូងនិង copy link repost comment លេងម្នាក់មួយមកដើម្បីជាកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូអ្នកគ្នាទស្សនាបន្តទៀត bye bye.